នៅក្នុងខេត្តបន្ទាយមានជ័យគឺអាជ្ញាធរខេត្តនិងប្រជាពលរដ្ឋបានរួមគ្នាប្រារព្ធនៅទិវាអនាម័យបរិស្ថានជាតិនាព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2015នេះខេត្តបន្ទាយមានជ័យបានប្រារព្ធទិវាអនាម័យបរិស្ថានជាតិក្រោមប្រធានបទ7000លានសុបិនភពផែនដីតែមួយរស់នៅដោយចីរភាពនៅក្នុងបរិវេណសាលាបឋមសិក្សាអូអំបិលស្ថិតនៅក្នុងសង្កាត់អូអំបិលក្រុងសិរីសោភ័ណ្ឌដោយមានការចូលរួមពីសំណាក់លោកអ៊ុងអឿនប្រធានក្រុមប្រឹក្សាខេត្តលោកគូស៊ុំសារឿតអភិបាលខេត្តបន្ទាយមានជ័យនិងអស់លោកលោកស្រីជាប្រធានមន្ទីរជុំវិញខេត្តព្រមទាំងសិស្សនិស្សិតនិងសិស្សានុសិស្សជាច្រើនទៀតលោកស្រីច័ន្ទថេងអភិបាលក្រុងសិរីសោភ័ណ្ឌបានលើកឡើងថាការប្រារព្ធទិវាអនាម័យបរិស្ថានជាតិនេះគឺក្នុងគោលបំណងដើម្បីបញ្ជ្រាបការយល់ដឹងក្នុងការចូលរួមលើកកម្ពស់ការសម្អាតអនាម័យបរិស្ថានការគ្រប់គ្រងសំណល់រឹងរាវមានជាអាចការទុកដាក់សំរាមនៅក្នុងធុងឲ្យបានត្រឹមត្រូវការញែកការវេចខ្ចប់ទៅតាមប្រភេទកាកសំណល់និងការកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកដូចនេះលោកស្រីសង្ឃឹមថាប្រជាពលរដ្ឋសិស្សនិស្សិតកាន់តែយល់ដឹងនិងបង្កើនកិច្ចសហប្រតិបត្តិការល្អជាមួយនឹងការថែរក្សាអនាម័យបរិស្ថានឲ្យកាន់តែមានការអភិវឌ្ឍលោកកុសុមសរឿតអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាការដែលមិនអាចគ្រប់គ្រងបាននៅសំណល់រឹងរាវមិនបាននៅតាមផ្លូវថ្នល់ទីសាធារណៈនិងប្រព័ន្ធលូវាបង្កឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពប្រជាពលរដ្ឋខ្លួនឯងវិញហើយខូចសណ្ដាប់ធ្នាប់និងប៉ះពាល់ដល់ភ្ញៀវទេសចរទៀតផងលោកថាបញ្ហាបរិស្ថានគឺជាបញ្ហាមួយដ៏សំខាន់ដែលពិភពលោកកំពុងតែគិតគូរយ៉ាងខ្លាំងព្រោះវាបានធ្វើឲ្យមានការប្រែប្រួលអាកាសធាតុនិងបង្កគ្រោះមហន្តរាយដល់មនុស្សទៀតផងលោកយ៉មលីប្រធានមន្ទីរបរិស្ថានខេត្តបន្ទាយមានជ័យបានដឹងថាបន្ទាប់ពីចប់កម្មវិធីដែលមានការចោតសួរតាក់ទងទៅនឹងបរិស្ថានទៅដល់សិស្សនិស្សិតក៏មានការចែកធុងសំរាមដល់សង្កាត់ចំនួន7នៃក្រុងសិរីសោភ័ណ្ឌដើម្បីដាក់តាមគោលដៅនានានៅក្នុងខេត្តបន្ទាប់ពីគណៈអធិបតីនិងបន្ទាប់មកគណៈអធិបតីនិងអ្នកចូលរួមបានបែងចែកចុះសម្អាតបរិស្ថានតាមដងផ្លូវនិងមាត់លូនៃទីប្រជុំជនរបស់ខេត្ត